អន្តរជាតិសម្លេងខ្មែរ CM International Incorporated ដែលផលិតរៀបចំឡើងដោយលោកសែនសុវណ្ណទេអ្នកនាងកំពុងសោមបែបសបាយណាស់បានជិញជឿនទៅយូរកុំមកបាច់ច្រើនយាយបានទេអីយ៉ាអូយមេឃអត់ភ្លៀងសោះហេតុអីបានជិះមានផ្ទះបាញ់ចង់និយាយថាម៉េចមិញម៉ាប់ណែខ្ញុំចង់និយាយពីអាកាសធាតុថ្ងៃនេះដូចជាមិនទៅល្អអូកូនមកដល់ហើយអីអូកូនមកដល់ស្មានេះណាច្បាស់ជាបើកឡានលឿនណាស់មើលទៅកុំរៀនបើកឡានប្រហើនពេកប្រយ័ត្នមានគ្រោះថ្នាក់ណាកូនបើមានស្លាប់ហោះខ្ញុំចង់ទៅហោះដល់ភ្នំពេញភ្លាមភ្លាមប៉ណ្ណឹងយឺតផងហេអីកូនវោមៅខ្លាំងម្លេះកូនស្រីទៅកំពង់សោមរាប់ខែបានលឹកសង់ស្លាប់អុយមកដល់ផ្ទះភ្លាមធ្វើមុខអញ្ចឹងដាក់ប៉ាទៅវិញមកពីប៉ាឯងទុកដែរខ្ញុំមានប្តីមិនក៏មិនសួរខ្ញុំសិនខ្ញុំកំពុងស្រឡាញ់ការរៀនសូត្រពិសេសមនុស្សយើងពិបាកទុកចិត្តណាស់រឿងអីដែលគេព្រមទទួលប្រពន្ធទាំងមិនបានស្គាល់គ្នាបែបនេះនឹងមិនមកពីគេសម្លឹងឃើញទ្រព្យសម្បត្តិទេប៉ាមើលឃើញកូនដូចជាសែបគប់មិត្តភ័ក្តិដើរលេងច្រើនជាងការរៀនសូត្រជីវ័នគេមានគុណជួយជីវិតប៉ាពេលលខ្យល់គោវាតែនឹងស្លាប់ណាគេក្រមែនតែរឹកពីគេថ្លៃធ្នូណាចេះដឹងហើយស្លូតបូតគួរផ្ញើអនាគតបានណាកូន
ខ្ញុំចង់ស្គាល់មុខប្រុសដ៏ស័ក្តិសមរបស់ប៉ាដែរតើគេរើសប្រពន្ធយកចារិយារើសសម្លឹងយកទ្រព្យសម្បត្តិល្អមជីវ័នអង្គុយសិនមកបាទនេះជាតាកូនស្រីអ៊ំវាទើបមកដល់មុននឹងបន្តិចសួស្តីជីតាតាមផ្លូវសុខសប្បាយទេបាទមិនសុខធ្វើម៉េចបានមកដល់ផ្ទះតែខ្ញុំមិនទាន់ចង់ប្រកាច់ស្លាប់តាមផ្លូវទេព្រោះមិនទាន់បានស្គាល់មុខគូតណ្ដឹងរបស់ខ្ញុំតែការស្ដីតណ្ដឹងរបៀបយល់សពបែបនេះមិនសមជាការព្រមព្រៀងសម្រាប់អនាគតសោះហេតុអីក៏ជួបគ្នាភ្លាមជាតាស្វាគមន៍ខ្ញុំបានពីរស់ម្ល៉េះខ្ញុំគោរពស្រឡាញ់លោកអ៊ំដែលជាមនុស្សមិនចេះវាយតម្លៃមនុស្សដូចគ្នាតែទទួលការព្រមព្រៀងផ្សំផ្គុំដោយមិនបានពិនិត្យនិងមិនបានពិចារណាអ្វីទាំងអស់ព្រោះយល់ថាដើមល្អផ្លែក៏ល្អតែពេលនេះលោកប្រហែលជាខកចិត្តហើយព្រោះផ្លែខ្ញុំនេះវាជ្រុះឆ្ងាយពីគល់ចាំអើយតែយតាល្មមល្មមបានហើយជីវ័នជាអនាគតប្តីរបស់កូនមិនមែនបើបំរើទេអើកុំប្រកាន់នឹងជីតាអីល្អមធម្មតារៀបការដោយមិនបានយល់ចិត្តគ្នាសោះតែងតែប្របាកជាទុកចិត្តគ្នាតែខ្ញុំសូមបញ្ជាក់ប្រាប់ជីតាថាទ្រពធនมันពិបាករកទេពិបាកបំផុតគឺរឿយបានគូអនាគតដែលមានលក្ខណៈជាស្រីល្អគ្រប់យ៉ាងខ្ញុំគ្មានលក្ខណៈជាស្រីល្អដូចដែលលោកចង់បាននោះទេជីតាមិនក៏សម្ដីប្រហើនម្ល៉េះមាននឹកឃើញថាប៉ានៅទីនេះដែរទេនេះជាសម្ដីរបស់មនុស្សឆ្លាតតើល្អមមានតែមនុស្សដែលចូលចិត្តអួតខ្លួនថាល្អទៅវិញទេដែលពិបាកយល់នោះមនុស្សបែបនោះប្រហែលជាលោកឯងនឹងហើយខ្ញុំដូចជាមិនធ្លាប់អួតប្រាប់អ្នកណាថាខ្ញុំជាមនុស្សល្អសោះតែសម្ដីរបស់លោកស្រាប់តែតែខ្មុំផ្អែមរលួយដល់បេះដូងរបស់លោកប៉ាដាក់មិនតាក់ទាញផលប្រយោជន៍ផ្ទាល់ខ្លួនតែខ្មុំមិនដែលល្វែងទេជាតាបានហើយប៉ាទុកដាក់កូនព្រោះប៉ាមើលច្បាស់លាស់ហើយមិនបាច់វែងយេកអីក្រៅពីត្រៀមខ្លួនដាក់ចិត្តឲ្យคลายទៅជាគូក្រងដល់ល្អនោះទេតែកូនសំពេ3ខែសម្រាប់ស្គាល់ចិត្តគ្នាខ្លះលោកជីវ័នបើលោកត្រមត្រនឹងសម្ដីរបស់ខ្ញុំមិនបានលោកអាចផ្ដាច់ពាក្យវិញគ្រប់វិនាទីក្នុងរយៈពេល24ម៉ោងហើយតម្រើសវាពេកខូចអស់មិនអីទេល្អមប្រពន្ធប្រកែរឿងអញ្ចឹងក៏ម្យ៉ាងដែរចេញមិនសួរចូលមិនឆ្ងល់វាតែជាសោះក៏ក្រោះទៅវិញទេល្អណាស់អ៊ំសង្ឃឹមលើពួយទាំងស្រុងម៉ាក់ម៉ាក់អឺទៅខ្ញុំវិញ
ដូចជារំខានជាតាពេកហើយចំជាបុកក្រាស់មែនស្មានតែខ្ញុំនេះចាប់កាប់ពន្ធលោកហ៎ខ្ញុំមកមើលមុខមនុស្សដែលខ្វះផ្ទះនៅហ្នឹងតើគឺប៉ានាងទេដែលហៅខ្ញុំមកនៅបើខ្ញុំធ្វើប៉ុណ្ណឹងហើយលោកអ្នកតែប្រមរៀបការគឺសម្លឹងឃើញត្រូវសម្បត្តិពិតប្រកបណាចាំបាច់កែខ្លួនធ្វើអីអត់ធ្មត់ដើម្បីសម្រេចបំណងពុំមែនតស៊ូដើម្បីស្វែងហាទេហើយខ្ញុំក៏មិនឲ្យបំណងលោកឯងបានសម្រេចងាយងាយដែរបើបានខ្លាយទៅជាសង្សារពិតប្រកបខ្ញុំរឹតតែអអេខ្ញុំគ្រាន់តែឲ្យវិសាលឯងជួយដើរតួទេរាប់អានគឺរាប់អានមិត្តគឺមិត្តខ្ជិលធ្វើសង្សារតាមផ្លែតទេកំអជ្រុលណាតោះយើងស្មានណាប៉ាខ្ញុំគាត់ចេញទៅបាត់ហើយណាអូម៉ូតនេះស្អាតណាអូណឹងហើយអូនស្រឡាញ់ម៉ូតនេះដែរណាអូមួយនេះបានស្អាតបងឯងកាត់ទៅទុកសម្រាប់យើងរៀបការណានេះអូនស្រឡាញ់ម៉ូតនេះមួយទៀតណាបងមួយនេះក៏ស្អាតដែរអេឈប់សិនលោកជីវ័នភ្ញៀវម្លេងមិនក៏លោកជីវ័នមិនគួរសំផងអញ្ចឹងអាខ្ញុំសូមណែនាំឲ្យលោកបានស្គាល់នេះបងវិសាជាសង្សាររបស់ខ្ញុំសួស្ដីលោកជីវ័នសួស្ដីបើជាតាមណែនាំខ្ញុំណែនាំខ្លួនឯងក៏បានប្អូនជាសង្សាររបស់នាងតែខ្ញុំនេះជាគូតដឹងរបស់នាងពេលនេះយើងទាំងពីរមិនដឹងឈានណាណាឈានបានឆ្ងាយជាងណាណាទេខ្ញុំមិននឹកស្មានថាលោកជីវ័នខ្វះប្រពន្ធដំឡើងសោះស្រីស្អាតក៏គោកបែរជាមកទៅដើមនារីដែលបេះដូងមិនទំនាបែបនេះសោះបើសិនជាខ្ញុំឈួនក៏ប្រហែលជាមិនឈួនម្នាក់ឯងដែរព្រោះមានវិសាមកទៅដើមឈួនជាមួយស្បែកមុខលោកឯងនេះចាំជាក្រាស់មែនគ្មានចៃអៀនខ្វះខ្លួនឯងសោះដឹងថាគេមិនពេញចិត្តហើយនៅតែគ្មានអៀនខ្មាស់គេជាតានឹងហើយខ្លួនជាស្រីក្រមុំនាំប្រុសចូលមកគៀកកាយដល់ក្នុងផ្ទះគ្មានក្រៃរឯងអនាគតស្វាមីខ្វះចរិយាមារយាទជាស្រីខ្មែរបើដឹងអញ្ចឹងហើយលោកឯងក៏ខំទៅដល់ដល់ណាទៀតម៉េចមិនទាន់គៀមត្រប់គេអស់ហ៎បើខ្វួយសម្រាប់ចិត្តយ៉ាងទៅហើយអ៊ំគ្មានពាក្យអ្វីនិយាយទៀតដែរតែអ៊ំទុកមួយដូចជាកូនធေါ်មានការចាំបាច់អ្វីមករកប៉ាចុះខ្ញុំមិនបំភ្លេចទឹកចិត្តដ៏ល្អរបស់លោកអ៊ំទេបើមានឱកាសខ្ញុំនឹងមកសងគុណលោកអ៊ំដែលឆ្លាញ់រាប់អានខ្ញុំ
ខ្ញុំលាលោកអ៊ំសិនហើយលោកប៉ាអ្នកផ្លែគេធ្វើដំណើរដោយសុវត្ថិភាពផងជាតាកូនឯងដូចយកហួសហេតុពេលហើយនេះប៉ាថោប៉ាខ្លាចកូនខ្វះប្តីហ៎បាញ់ចាំមិនស្ដាយមនុស្សធនគាត់ហ្នឹងមនុស្សអត់ធ្មត់ក្នុងជីវិតដូចគេនេះពិបាករស់ណាស់កាន់រ៉ែបានល្អលើសនឹង10ដងស្នេហាចាប់ចុលបែបនេះហួសសម័យហើយប៉ាបងប្អូនគួយតើលោកជីវ៉នអង្គតែខ្លួនជាគ្រូគេបកកាយខាងទឹកទៀនអប់រំធ្វើរឹកដូចជាមានតែឯងអញ្ចឹងចិត្តតាពីណាណែគ្នាខំត្រូវជាតាឯងនៅផ្ទះបងម៉ាត់ហាឯងមកចំការទៅគ្នាមកតាមនឹងណាអូពួកឯងប្រងទៅណាណាទៅរំលែងនៅផ្ទះបងវិសាលណាថ្ងៃអាទិត្យផងជួបជុំគ្នាច្រើនណាចង្វាក់ចាញ់ថ្មីក្រាន់ទៅលឺញាក់ជើងណាអូតែកុំភ្លេចស្អែកប្រឡងឈប់មាសផងណាអីក៏ស្មុកស្មាញមែនជាតាមានស្អីធំជាងលុយប៉ាជាតាឯងមានលុយមិនខ្វះសញ្ញាបានមួយសន្លឹកដូរមិនបានណាតែកុំភ្លេចជាតាឯងធ្វើឲ្យលោកគ្រូជីវ័នស្អប់ខ្ញុំដល់ឆ្អឹងហើយអូវាសាលឯងខ្លាចគ្រូសង្កេះហ្នឹងហ៎ធ្វើស្អីយ៉ាងកើតទៅតាំងរឹកជាអ្នកអប់រំគេធ្វើមិនហ៊ានធ្វើអន់ចាំមើលខ្ញុំតែស្គាល់ចិត្តជាតាម្ដងនេះណាលេងអារបៀបយ៉ាងនេះបងប្អូនមិនមែននៅក្មេងទៀតទេណាចប់ពីទីនេះទៅគឺមហាវិទ្យាល័យហើយតែម្នាក់ខ្វះការយល់ដឹងពីតម្លៃរបស់ខ្លួនរៀនអស់តែញើសឈាមឪពុកម្ដាយហ៊ានលេងល្បែងប្រមាថគ្រូបើមានជាលើកទី2ខ្ញុំថាខ្ញុំកាយអីតោះភីណាចាលោកគ្រូឡើងមកកាយលំហាត់ពីថ្ងៃមុនទៅចាប្អូនពុំមែនតែម្ដងទេដែលប្អូនរំខានពេលវេលារួមប្រមាថមើលងាយគ្រូកន្លែងអប់រំខុសឆ្ងាយពីកន្លែងរំជ្រៀងมันអាចមានជាលើកក្រោយបានឡើយបើមិនដូច្នោះទេលោកគ្រូត្រូវប្រគល់ឲ្យក្រុមប្រឹក្សាវិន័យសាលាសម្រេចហើយគុំសំអាងប្រាក់ជាធំឲ្យសោះករណីខ្លះប្រាក់គ្មានតម្លៃទេដូចជាពេលយើងស្លាប់យកប្រាក់ទៅទិញជីវិតពីមច្ចុរាជមិនបានឡើយ
ជីតាត្រូវធ្វើក្រដាស់កិច្ចសន្យាតាមវិន័យសាលាឲ្យខ្ញុំកូនម៉ាក់ផ្លែកណាស់ម៉ាក់មើលសិនមិនស្គាល់កូនត្រូវចូលធ្វើការអង្ការចាខែក្រោយនេះកូននៅខាងបោកប្រែភាសាក្រុមហ៊ុនទេសចរម៉ាក់ចំការម្រេចយើងបានផលល្អទេយើងរកបានដោយសារតែម្រេចនេះហើយម៉ាក់បន្ថែមដីរកសភិតាកម្មករត្រូវបង្កើនម៉ាក់ទៅតែមើលផ្ទាល់ខាមិនបានបែបមិនទៅបានទៅជួបជុំនឹងកូនទេកូនម៉ាក់ធំហើយធ្លាប់បាយពីម៉ាក់តរាប់ឆ្នាំកូនម៉ាក់ចេះរក្សាខ្លួនគ្រប់ពេលវេលាសំម៉ាក់កំរំនឹងកូនអីម៉ាក់ជឿណាស់ថាកូនម៉ាក់ពិតជាប្រកបដោយធម៌ម៉ាក់ស្អែងកូនសុំទៅលេងចំការព្រែកឯងមួយថ្ងៃមានកាយនៅនាងចាស់សំតើឡានខ្ញុំខើញសំពឹងបងប្រជួយមែនតែបានទេអាល្ងាចណាស់ហើយស្ងាត់ថែមទៀតនៅនាងនៅទីនេះម្នាក់ឯងមិនល្អទេណាអឺឡាននៃណាចាំខ្ញុំទៅជួយមើលអរគុណឡាននៅក្នុងចំការអ្នកនាងមើលមកខ្ញុំយ៉ាងម៉េចដែរអាចថាជាមនុស្សល្អឬក៏អាក្រក់ដែរអ្នកនាងថ្ងៃក្រោយកុំឆាប់ទុកចិត្តពេកទីនេះស្ងាត់បើគេមិនសម្លឹងឃើញទ្រព្យរបស់ក៏គេសម្លឹងឃើញអ្វីផ្សេងទៀតដែរខ្ញុំភ័យពេកព្រោះចិត្តយប់ហើយតែជាសំណាងល្អដែរដ
ែខ្ញុំបានជួបចំមនុស្សល្អដោយបងកូនសោះចង់ឲ្យប៉ាគិតពីអីទៅកូនស្រីអាកូនធម៌របស់ប៉ានោះអីគាត់មិនជាអនាគតប្តីល្អមែនប៉ាជាគ្រូល្អប៉ាទៅជួយអង្វរគាត់ឲ្យមកជួយពង្រៀនកូនយប់យប់ផងតែអាបើប៉ាញីគាត់ប្រកបជាព្រមក្រែងគេខ្វះកូនមិនព្រមមកទីដឹងតែកូនជឿថាគាត់មិនប្រកែកនឹងប៉ាទេទៅហើយកូនគិតគូចង់រៀនសូត្រប៉ាពេញចិត្តណាស់ចាំប៉ាទៅប្រាប់ជីវ័នគាត់ចាំមកឲ្យមិនឃើញទេគ្រាន់តែឃើញមុខឆ្អែតអ្នកណាចាំឲ្យចាំទៅបើមកប៉ាមកប៉ាទីឆ្មាមិននៅក៏ដល់ឡើងសោយរៀងមែនមិនបាច់ផ្លែមិនផ្កាទេលោកគ្រូប៉ាខ្ញុំបងលុយជួលលោកគ្រូពេញថ្លៃក្នុងមួយថ្ងៃ2ម៉ោងខ្ញុំចង់ធ្វើអីក៏ដោយឲ្យតែគ្រប់ទឹកលុយរបស់ខ្ញុំជីតាស្ដាប់ខ្ញុំឲ្យច្បាស់ណាខ្ញុំមកបង្រៀននាងក្នុងពេលនេះដោយសមានចិត្តរបស់ខ្ញុំចំពោះលោកអ៊ំមិនមែនត្រូវការលុយគួក្នុងមួយថ្ងៃ2ម៉ោងនោះទេអញ្ចឹងបានជាលុយដោះផ្សិតអស់ចាយលែងដាច់ព្រោះលោកគ្រូជីវ័នមិនត្រូវការលុយចំឡងលំហាត់ទៅបន្តិចទៀតខ្ញុំបញ្យលនាងមិនចំឡងទេបញ្យលមកអ្វីទៅដែលហៅថាអ៊ីសូមែ
ហើយអ្វីទៅដែលហៅថាអូមម្លោកដើម្បីយល់នៅលំហាត់នេះនាងត្រូវសង្កេតនិងសង្កត់ឲ្យធ្ងន់ទៅលើពាក្យអ៊ីសូមែរនិងអូមម្លោកតើនាងសង្កេតមើលកាបូនមានចំនួន4អាតូមដដែលប៉ុន្តែការតម្រៀបផ្សេងគ្នារៀងខាងលើជាខ្សែត្រង់ហើយរៀងខាងក្រោមជាខ្សែបែកខ្នែងរីឯអ៊ីត្រូសានមានចំនួន10អាតូមទោះបីតម្រៀបជាខ្សែត្រង់ឬខ្សែបែកខ្នែងក៏វានៅតែដដែលអាតូមរបស់វាយ៉ាងម៉េចនាងយល់ទេមកញៀនទេព្រមជាមួយខ្ញុំមកបាត់សិនតាមិនចេះរាំទេបាត់ចេះខោចេញទេល្មមមកបានហើយជាតាទោះរូបនាងល្អលើសនេះ10ដងក៏ទប់រឹកពីមាយរបស់នាងមិនឈ្នះដែរប្រយ័ត្នស្គាល់ទឹកភ្នែកណាទោះចង់យកទឹកប្រាក់ទៅលាងជំរះទឹកភ្នែកក៏មិនជ្រះងាយឡើយកំប៉ះសាច់ខ្ញុំណាលោកជាអ្នកអប់រំគេធ្វើត្រឹមត្រូវបន្តិចកុំចាត់ថារូបនាងអស់ចាយសោះដៃខ្ញុំប៉ះសាច់នាងប៉ុណ្ណឹងខ្ញុំទៅវិញលាងសាប៊ូ10ធុងក៏មិនក្រាន់ផងសម្ដីខ្ញុំដែរនិយាយជាមួយជាតាជាសម្ដីគ្រូនឹងសេះមិនមែនប្រុសតាមចៃចង់ជាតាតាមផ្លូវឯណាកុំយល់ច្រឡំអីសោះចំណាប់ណាស់ណោលោកថ្លៃថ្នូរតើមិនរួចទេដឹងកុំអរដែរសម័យថាបានធ្វើកតសាអ្នកមាននោះតើមិនរួចទេប៉ះហើយលោកគ្រូជីវ័នយ៉ាងម៉េចទៅប្រកពាក្យឆ្លៃមិនឃើញទេលោកគ្រូនេះណាហេតុលុបលំហាត់ដែលខ្ញុំមិនទាន់ពយល់ហ៎បើនៅតែទុកសើបែបនេះអាចផ្ដល់គំរូអាក្រក់ដល់គេឯងគ្រប់គ្នាថាតែមើងងាយគ្រូដូចជាកងតបខ្វះវិន័យហើយក៏ជាលទ្ធផលអាក្រក់ដល់សង្គមជាតិម្ដងនេះក៏មិនទោសថាខ្ញុំមិនបានអប់រំណែនាំអីសោះឥឡូវលាបាតដៃទាំងអស់គ្នាមកThank you.
លាបានដៃទៅជីតាម្ដងនេះជីតាមិនបានដូចតែទេខ្ញុំទុកពេលវេលាច្រើនណាស់សម្រាប់នាងកែខ្លួនតែចំពោះមនុស្សដែលក្អែលប្រាក់រុំក្រាស់ពេកកែមិនឡើងទេនាងចាំដោះស្រាយចំពោះមុខក្រុមប្រឹក្សាវិន័យចុះហេតុអីបានជាកូនបំផ្លាញអនាគតខ្លួនឯងអញ្ចឹងកូនមានបានពិចារណាទេកូនធ្វើរបៀបនេះកូនមានបានគិតដល់វងត្រកូលទេកូនដឹងទេថាប៉ាអាម៉ាស់យ៉ាងណាពេលប៉ាទៅជួបក្រុមប្រឹក្សាវិន័យសាលាកូននោះប៉ាស្ដាយណាស់ស្ដាយដល់ប៉ាជំរឿសកូនឯងរហូតដល់តែមានចិត្តប្រហើនប្រមាថមើលងាយខ្លួនឯងនៅដំណាក់កាលនេះហើយប៉ានៅថាអ្នកដតីល្អជាងកូនទៀតណាចាំមើលកូនធោះដល់ល្អរបស់ប៉ាផ្ដោតប្រយោជន៍ស្អីខ្លោចប៉ាជាតាកូនឯងនៅតែប្រព្រឹត្តទៅកំហុសរបស់កូនទៀតទេតាមប្រវត្តិរឿងគេមិនចែកទេទៅរំខានដល់សាលាទៀតសំបីតាប៉ាក៏បន្ទោសខ្ញុំដែរខ្ញុំមិនខ្វល់ទេគ្មានសញ្ញាបត្រក៏មិនងប់ឡើយជាតាកូនឯងណាចាប់ពីថ្ងៃនេះទៅប៉ាមិនបែររវល់នឹងខ្ញុំទេអនាគតរបស់ខ្ញុំឲ្យរៀបចំខ្លួនឯងក៏បានដែរជាតាកូនឯងធំចាក់ងាយមែនទេគេមិនដេញចេញពីសាលាមិនខុសទេសូមបីតែមានកូនឯងណាក៏កូនឯងហ៊ានលើងាយដែរបងទៅរស់នៅជាមួយកូនស្រីយើងជារៀងរហូតចិត្តតាចិត្តតាមរូបអូនដែលទៅក្បែរបងជិតនេះប
ជលីយ៉ូនมันគួរមានគ្រោះថ្នាក់បែបនេះសោះបងប្រធានខ្ញុំប្រហែលជាគ្មានសង្ឃឹមទេស្ដាយដែលកូនស្រីខ្ញុំនៅក្មេងសេចក្ដីវាមិនយល់អីទាំងអស់លោកកំខំយាយច្រើនពេកសម្រាកទៅបើខ្ញុំមិននិយាយក្នុងពេលនេះខ្ញុំខ្លាចគ្មានឱកាសនិយាយរហូតខ្ញុំសុំផ្ញើអស្ណាចិត្តាលើបងប្រធានហើយសំងំយកកម្លាំងបន្តិចទៅទេវងកុំបារម្ភអីខ្ញុំមើលការខុសត្រូវលើជីតាដូចកូនបង្កើតហើយខ្ញុំក៏គ្មានកូនស្រីដែរលោកប៉ាកូនខុសហើយកូនជួយថ្វាយលោកប៉ាបបាក់ចិត្តលហូតទេវលោកប៉ាលោកប៉ាលោកប៉ាប៉ាប៉ាក្រមាមើលយកវ៉ាន់ខ្មួយជាតាទៅຕົកទៅរួចនាំមកតារាបាទបាទចាបានដៃគូថ្មីមានលឹងអើយណាយំរឿងអីគេហ្នឹងរយំណែអន្តៈត្រងគ្នាម៉ានអូលោកអើយមិនក៏យូរក្រៃម៉ែកូនចៅទៀតទៀតមកជើកូនជាមួយគេ
បងជាអ្នកណាមិនក៏មានចិត្តល្អកាយវិការទៅពីអមម៉ែពីតាំងដើមមកអុយកលខ្ពស់ស្គាល់ទៀតវិស័យស្គាល់ទុករាស្រីស្រីលះបងឲ្យខ្ញុំជំនះនេះដែរជំនាញមិនទៅបងប្រជំនាញចេកទេអញ្ចឹងគេទេយ៉ាងម៉េចទៅចេកទេទូទៅទទួលខុសត្រូវទាំងអស់ក្នុងផ្ទះនេះតាំងពីដាំស្មៅដាំផ្កាអោយបាយឆ្មាអោយបាយឆ្កែរៀបចំថែសួនសម្អាតផ្ទះអង្គអាងពីងទឹកមិនអោយខ្វះទេបន្ទប់តូចធំមិនច្រឡោះជាពិសេសគឺទប់ទោបងអញ្ចឹងអងឯងចិត្តដូចខ្ញុំដែរអើយដូចថាមដូចម៉ែបើបានទៅស្គាល់គ្នាទៅហើយថ្ងៃក្រោយសុំពឹងពាក់បងខ្ញុំមានថាអីឲ្យតែបងត្រូវការតែបងត្រូវប្រកែកទេណាបែខ្ញុំត្រូវការពឹងបងវិញត្រមរួចទេធំឡើងបាយថាម៉េចទេទេទេខ្ញុំចង់និយាយថានំអាស្រ័យម៉ាត់រៀបចំមិនទុកអាយចាញ់ទុកឲ្យខ្ញុំវិញបងប្រុសអូយចិត្តាឯងពិបាកចិត្តក៏គ្មានបានប្រយោជន៍អីដែរគួររំសាយទុកវិញល្អជាងណាពួកគ្នាកំដរអាចជានិចទោះជាយើងមិនបានរៀនសូត្រជាមួយគ្នាទៀតក៏ពុំមែនគ្មានពេលជួបគ្នាសោះនោះទេពេលនេះរូបខ្ញុំជាកូនកំព្រីរូបពឹងពាក់អ្នកដទៃការរៀនសូត្រក៏មិនចប់ចុងចប់ដែរប្រៀបដូចជាទូកដាលទៅលើតែទ្រព្យសម្បត្តិរបស់ជាតានៅសល់ក្នុងក្រុមហ៊ុនលោកជីវ័នខ្លះដែរតាបើគេចិត្តល្អជាតាមិនបាច់រវល់ក៏បានបើគេមិនយកចិត្តទុកដាក់យើងមិនចេះរស់ដោយខ្លួនឯងហ៎ខ្ញុំរងចាំជួយជាតាគ្រប់ពេលវេលាទាំងអស់ខ្ញុំអរគុណហើយតែទោះយ៉ាងណាខ្ញុំគួររស់មានអ្នកគ្រប់គ្រងល្អជាងខ្ញុំរស់ក្បាលមួយដែរណាក៏មានទុកក្នុងខ្លួនខ្លាំងពេកតោះទៅថតលេងជាមួយគ្នាឲ្យសប្បាយចិត្តវិញណាម៉ាក់យ៉ាងម៉េចទៅកូនប្រុសប៉ារោគនារីដែលពេញចិត្តបានឲ្យមែនទេទើបព្រមចូលផ្ទះវិញនោះប្រហែលជាចិត្តឃើញហើយលោកប៉ាអូលោកប៉ាថ្ងៃអាទិត្យនេះកូនសូមបើកពិធីជប់លៀងនៅទីនេះជប់ជុំមិត្តភ័ក្តិរបស់កូនកាន់តែរៀនហើយក៏ដើម្បីបង្ហាញអនាគតកូនប្រសាររបស់លោកប៉ាម៉ាក់ដែរ
តែកូនពេញចិត្តប៉ាម៉ាក់មិនជំទាស់ឡើយចង់ឲ្យតែកូនគិតគូររកប្រពន្ធឲ្យឆាប់ឆាប់អាលប៉ាម៉ាក់បានចៅពូននឹងគេណាកូននាងតុនភ្លុនចេះដឹងមិនប្រកាន់វណ្ណៈនិយាយរួមគឺជាគូព្រេងរបស់កូនហើយអូល្អណាស់កូនជួបជុំមិត្តភ័ក្តិឲ្យបានសុបាយម្ដងទៅណាអូប៉ាភ្លេចប្រាប់ផ្ទះយើងថែមសមាជិកម្នាក់ទៀតហើយទេវងអនុប្រធានក្រុមហ៊ុនជំនួញជាមួយនឹងប៉ាស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍10ថ្ងៃហើយប៉ាយកកូនស្រីរបស់គាត់មកចិញ្ចឹមរក្សាដូចជាកូនចៅដែរលោកប៉ាវងស្លាប់ខ្ញុំខានទៅផ្ទះគាត់ពុំបានដឹងសោះគាត់ជាមនុស្សល្អគួរឲ្យកោតគោរពណាស់អឺកូនឯងស្គាល់ទេវងដែរបាទស្គាល់គាត់ធ្លាប់សុំខ្ញុំធ្វើជាកូនធေါ်ទៀតផងតែខ្ញុំអត់បានដឹងថាគាត់ធ្វើការជាមួយលោកប៉ាទេគួរស្ដាយណាស់ដូចខ្ញុំមិនបានតន់ដង្ហើមរបស់គាត់មនុស្សយើងស្មានវាមិនត្រូវបែបនេះណាកូនណាស់ហើយត្រូវងូតទឹកឲ្យត្រជាក់ខ្លួនសិនទៅជីវ័នបានម៉ាក់សួស្តីជាតាមនុស្សស្មានសោះថាថ្ងៃនេះនាងខ្លាចតែជាបញ្ញាក្អែកទៅវិញខ្ញុំមកផ្ទះនេះដោយសារបណ្ដាំលោកប៉ានិងទឹកចិត្តរាប់អានរបស់លោកអ៊ំពុំមែនមកដោយសារលោកទេសម្ដីនាងនៅតែក្រាន់បាររហូតចំជិះគ្មានចេះភ្ញាក់រូបមែនតែខ្ញុំសូមព្រមាននាងទុកឲ្យហើយផ្ទះនេះមានកិត្តិយសខ្ពង់ខ្ពស់ណាស់មិនទទួលស្រីមានសង្សារដែលលេងរហេតរហូតឬរំជើងតាមបាននោះទេមើលមកខ្ញុំឲ្យច្បាស់លោកជីវ័នចេតាជាផ្កាព្រឹងមានស្រទាប់រឹងណាស់មិនមែនផ្កាកុលាបឬចន្ទធូងងាយរុះរោយតទៅតាមខ្យល់បោកនោះទេលោកមានសិទ្ធិស្អីទៅហ៊ានប្រមាថខ្ញុំនោះខ្ញុំមានសិទ្ធិជាម្ចាស់ផ្ទះនេះចង់ទទួលឲ្យនាងនៅក៏បានមិនទទួលក៏បានខ្ញុំដូចជាមិនបានដឹងថាផ្ទះនេះជាផ្ទះរបស់លោកសោះជីតាជីវ័នជីវ័នមានរឿងអីនឹងកូនមិនក៏មកលឺៗម៉េះបាទគ្មានរឿងអីទេម៉ាក់ខ្ញុំទៅចែកលេងជាមួយជីតាតាចាណាមីងអើរាប់អានគ្នាទៅណាកូនឯងមានបងប្អូនឯណាច្រើននឹងគេអ្ហ៎ខ្ញុំមិនមែនឈ្មោះអេទេណានេះស្អប់ណាស់បកកែផ្ទាន់ពាកសំដីម៉េះដឹងចឹងដែរមិនបានប្រាប់ឈ្មោះមក
ឈ្មោះរបស់ខ្ញុំគឺជីវ័នណានណានអាចហៅខ្ញុំថាជីក៏បានហៅវ័នក៏បានខ្ញុំមកឈរចាំណានហ្នឹងណាព្រោះខ្ញុំមិនហ៊ានចូលសួរណាខ្ញុំយកផ្លែឈើមកបោះឲ្យម៉ួយរួចក៏ឆ្លៀនមកសួរណានចំណាយខ្ញុំឈ្មោះលក្ខណាអញ្ជើញបងចូលលេងផ្ទះខ្ញុំសិនអូទេខ្ញុំអត់ហ៊ានចូលទេណានណែខ្ញុំមកនេះគឺចង់សុំអញ្ជើញណានទៅជប់លៀងផ្ទះមិត្តរបស់ខ្ញុំម្នាក់ស្អែកនេះមិនដឹងថាណានព្រមទៅដែរទេការពិតខ្ញុំដឹងថាមិនសមឋានៈរបស់ណានសោះតែខ្ញុំមិនមែនជាមនុស្សប្រកាន់វណ្ណៈឋានៈទេអូបើអញ្ចឹងណានអញ្ជើញតែកំខានណាននិញអាស័យដ្ឋានខ្ញុំរងចាំណានជីនេះចាខ្ញុំប្រកាសជាតែអេប្រងព្រាបមួយពីរបីក្រប់ក្រប់អើយអេអាស័យម៉ាប់យើងទៅថតកន្លែងនោះវិញហីទេសភាពធម្មជាតិរុក្ខជាតិបុប្ផាជាតិល្អស្អាតស្អំជាងហេស្រែកតែបងអ្នកថតទេឲ្យអូនទៅកន្លែងណាក៏បានអើយឲ្យតែសប្បាយអូយស្វាយអូយអូនអត់អីទេអូនទៅយើងណែអាស្រ័យម៉ាប់ហ្នឹងផ្កានេះស្អាតណាស់អាម៉ាប់ថតមកប៉ុះនេះទៅណាហើយយើងចុះទុកក្នុងផ្ទះសនាបណ្ដីទៅប្រទេសក្រៅណាអូអញ្ចឹងផងអើ
អើយអឹបណែអូនមានរឿងអីអាម៉ាប់អូនបងភ័យហើបធាត់ទឹកកៅទឹកកៅអើយអើយណាអើយអើយម៉ាប់អើយពុទ្ធោគាត់ថាតកៅម៉ាប់អូនខ្លាចដែរពីថ្ងៃមុនបងឲ្យអូនឯងកាន់ទងទុនលលិលលិលប៉ិនកោណៃអត់ខ្លាចមកខ្លាចតកៅប៉ិនជើងធំហ្នឹងបងក្រំនិយាយឲ្យមានសុជីវធម៌ខ្លះផងខ្ញុំមិនមែនស្រីអាវ៉ាសែទេណាអូរីស៊ីនស្មោះយើប្រយ័ត្នអើយអូយអូយកូនដៃធំជើងមុខឯងទៀតអាម៉ាប់អូនណាអូនភ្លេចហើយពេលមួយនោះបងឲ្យអូនឯងកាន់ទងថ្ងៃលោកអ៊ំស្រីទិញទងស្រែមកពីណាលឿងទៅអីចឹងទេអាយ៉ាអញ្ចឹងចុះលក្ខិណាណានិងលក្ខិណាលក្ខិណាខ្ញុំខំរងចាំណានិងឡើងផ្សារភ្នែកទៅហើយនឹកស្មានថាប្រហែលមិនមកទេទីនេះជាបាទទីនេះគឺជាផ្ទះរបស់ខ្ញុំហើយម្ចាស់កម្មវិធីគឺរូបខ្ញុំសំចេញនាងលក្ខិណាចូលក្នុងបងដល់ជាលប៉លប៉ោចពេកហើយហេតុអីគឺចាំបាច់កុហកខ្ញុំព្រោះខ្ញុំចាត់ទុកនាងជាមនុស្សពិសេសជាងគេនាងលក្ខិណានេះគឺប៉ាម៉ាក់របស់ខ្ញុំជំរាបសួរអ៊ំស្រីអ៊ំផើចាណែម៉ាក់ប៉ានាងឈ្មោះលក្ខិណាដែលកូនបានជំរាបកាលពីថ្ងៃមុននោះអីអូពិតជាគួរឲ្យស្រឡាញ់មែនចូលទៅក្នុងទៅកូនស្រីចាជាតាមិនមកចូលទីនេះទៅវិញមិនចូលរួមសប្បាយជប់លៀងបងឯងទេចាខ្ញុំដូចជាវិលមកមិនស្រួលខ្លួនសោះអូបើមិនស្រួលខ្លួនសម្រាកចុះក្មួយហឹមបងមានអធិស្ស័យល្អណាស់លក្ខិណាប៉ាម៉ាក់របស់ខ្ញុំចង់ស្គាល់នាងទៅខ្ញុំរៀបចំពិធីជប់លៀងនេះឡើងបងនិយាយតាមខ្ញុំមែនទេមែនខ្ញុំបានជម្រាបគាត់ថានាងគឺជាមិត្តនារីទី1ក្នុងជីវិតខ្ញុំអូហូផ្អែមណាស់ណាស្នេហាខ្វះឆាកអ្នកបង្ហាញអស់ធម្មជាតិពិតជាគំរូដ៏ល្អរបស់អ្នកត្រកូលខ្ពស់មែនចេះតែខាងបដៃគេតែខ្លួនឯងដូចជាភ្លេចគិតបើខ្វះកន្លែងសាសងគ្នាណាស់ទៅខ្ចីបន្ទប់ខ្ញុំទៅខ្ចីបន្ទប់ស្រីអរអរាយដូចនាងនាំតែប្រឡាក់ប្រឡោះដល់ដួងព្រលឹងស្នេហាដែលបរិសុទ្ធហើយឆ្លងចក្រៃដើរស៊ីរស់ពឹងដោយសារគេដូចជារូបនាងអញ្ចឹងនាងជានណា
បង់ជីវ័នជាសំណងមនុស្សហួសពីការអប់រំដែលប៉ាម៉ាក់បងអាណិតរើសយកមកព្រៀនបដៅនៅតែគ្មានកំណើតមកពីទទួលគំរូល្អពីលោកនឹងហើយបានជាខ្ញុំនៅតែគ្មានកំណើតនោះលោកជីវ័នលោកកំអាភ្លេចពេកលោកតោងដឹងថាពេលដែលលោកក្រលហេមលហាមទៅនៅផ្ទះខ្ញុំនោះចង់អង្គៀមទ្រព្យសម្បត្តិគេនោះតើតម្លៃនិងកិត្តិយសរបស់លោកនៅកន្លែងណាល្អតម្លៃនិងកិត្តិយសខ្ញុំនឹងធ្វើឲ្យនាងបានឃើញខ្ពើមណាស់លេខណាចង់ទៅណាខ្ញុំមិនធ្លាប់គេប្រមាថដល់កម្រិតនេះសោះសម្ដីរបស់នាងហាក់ដូចជាប្រច័ណ្ឌនឹងបងហើយប៉ះពាល់ដល់កិត្តិយសរបស់ខ្ញុំប្រច័ណ្ឌគ្មានរឿងបែបនេះទេព្រោះនាងនិងខ្ញុំគ្មានទំនាក់ទំនងអ្វីទាំងអស់ស្ដាប់ខ្ញុំសិនលក្ខិណាខ្ញុំចង់ឲ្យខ្លាចទៅជាការពិតដូចជានាងនោះថាគឺចង់ចាគ្មានអ្វីធំជាងប្រពៃនៃទំនៀមទម្លាប់ដូនតាយើងទេណាមួយកូនយើងទាំងពីរក៏បានដឹងចិត្តគ្នាទៅហើយរឿងនេះខ្ញុំយល់ព្រមទាំងស្រុងឲ្យអ្នកល្អណាអ្នកតឡងឬពីលចុះខ្ញុំចង់រៀបការកូនយើងឲ្យបានឆាប់ឆាប់រឹតតែល្អចាចាម៉ាក់អូជីវ័នកូនទៅមកពីណាហ្នឹងបានមកកូនជួននៅលក្ខិណាដើរលេងម៉ាក់ជីតាទៅណាដូចជាមិនសូវឃើញនៅផ្ទះនាងសុំប៉ាកូនទៅជួយធ្វើការងារនៅក្នុងក្រុមហ៊ុនព្រោះនៅផ្ទះនាងអប់សុខប៉ាកូនក៏ឲ្យនាងទៅជួយធ្វើជាលេខាធិការអត់ទោលោកចាងវាងនៅទីឡើចេញមកតាក់តងចំណេញក្រៅប្រទេសជាមួយនឹងល្អមខ្ញុំនោះមែនទេបាទគឺខ្ញុំនឹងហើយអូសុំចេញចាអឺខ្ញុំមិននឹកស្មានថាលោកប្រាថ្នានៅក្មេងសោះតែចំណាប់តាក់តងដល់ម្លឹងក្រុមហ៊ុនយើងទាំងពីរប្រកាសជារកស៊ីបានល្អជាមួយនឹងគ្នាបាទខ្ញុំរីករាយខ្លាំងណាស់ដែលបានជួបមនុស្សទៀងត្រង់ដូចជាលោកតំណែងខ្ញុំជើងនេះខ្ញុំ
ប្រគល់ឲ្យក្រុមហ៊ុនលោកហើយអូបាទបាទលោកអំអញ្ជើញចាអរគុណលោកប្រាថ្នាអញ្ជើញពិសាទឹកសិនទៅអូបាទបាទបាទអញ្ជើញអញ្ជើញបើមិនយល់ទាស់ទេសូមលោកចូលរួមអាពាហ៍ពិពាហ៍នៅគេហដ្ឋានរបស់ខ្ញុំស្អែកនេះបាទការក្មួយលោកអឺមិនមែនទេការកូនរបស់ខ្ញុំអូអរគុណខ្ញុំប្រកាសជាទៅខ្ញុំលាលោកសិនហើយណាបាទបាទអូនណានៃចាំទេគឺជាថ្ងៃអាទិត្យដែលយើងបានជួបគ្នាគ្រាដំបងបងអស់ពេលនោះថ្ងៃក៏ជិតអស់ស្ដង់គុតហើយពេលនេះក៏ជាថ្ងៃអាទិត្យដដែលយើងបានរៀបការសន្យាថាយើងនឹងរួមរស់ជាមួយគ្នាអស់មួយជីវិតអូនចាំចាំជីននេះជូនអូនទៅដាក់កន្លែងធ្វើការមិនបាច់ជីឡានផ្សេងទេជាតិប៉ាចាំតែជាមួយបងជុំគ្នាត្មងតែមិនអីទេខ្ញុំជិះម៉ូតូម្នាក់ឯងបានហើយអ្នកបងតូននេះអស់សាំងទេដឹងអរគុណហើយខ្ញុំមិនហ៊ានមិនទៀបឋានៈលោកមកធ្វើជាជាងជួសជុលម៉ូតូទីអូលោកជីវ័នទេហ៎ជាតាម៉ូតូខូចមែនទេចាម៉ូតូខ្ញុំខូចហើយ
បងជួយមើលខ្ញុំបន្តិចមើលបាទមិនទេចាំខ្ញុំជួយមើលឲ្យចាខ្ញុំដល់ម៉ោងធ្វើការលាសិនឲ្យលោកប្រាថ្នាជាអ្នករៀបចំមែនទេមិនមែនអូនទេចូលមកមានកាយប្រមាចាណែល្អមស្រីអញ្ជើញអ្នកប្រុសនិងអ្នកនាងទៅជួបមកផ្លែតបងតែមិនចាស់ខ្ញុំផ្លាស់ខោអាវមកផ្លែតចាជំនាញសិនណាណែជួបសិនប្រមាប្រមារូបក្មេងៗនៅក្នុងបន្ទប់ខ្ញុំនេះនេះណាជាអ្នករៀបចំអកាអ្នកប៉គឺអ៊ំស្រីអកាទៅទៅម៉ាក់បានចៅពងគេម៉ាក់ស្រឡាញ់ចៅណាស់បានជាបខំកូននៅរៀបការឆាប់ឆាប់ឥឡូវម៉ាក់បិទរូបកូនក្មេងពេញបន្ទប់តែប្រហែលជាអត់ប្រយោជន៍ហើយមើលទៅបែបមកពីកូនមិនកាន់ទេដឹងទេម៉ាអូម៉ាក់ខ្ញុំតែណៃកប៉ាត់យូរហើយខ្ញុំនឹកគាត់ណាស់ខ្ញុំចង់សុំច្បាប់ក្រុមហ៊ុនទៅលេងនឹងគាត់ចិត្តពេកសេះប្រឡងបែបនេះធ្វើម៉េចនឹងបងជួនអូនទៅកាត់អញ្ចឹងកូនមិនបាយពីប្តីទៀតហើយខ្ញុំបាយត្រៀនចោលគាត់4ឆ្នាំអឺមកវិញភ្លាមរៀបការអឺណៃឃ្លាតឆ្ងាយពីគាត់ថែមទៀតអូនក៏ទៅកាចាខានស្អែកម៉ាក់ជេងទៅលេងជាមួយកូនម្ដងទៅអាកាសធាតុសមុទ្រកាយល្អណាស់ម៉ាក់ក៏ចង់ទៅលេងនឹងម៉ាក់ឯងដែរI'm sorry.
នៅណាចេះអូណាពេលម៉េចបងកំឯងចង់សម្លាប់ខ្ញុំម៉ែទេអូនប្លែងអើយបងអត់ចង់សម្លាប់អូនឯងទេសុំទោសណាអូនសុំទោសអូនណាចូលដៃមកវាកាយណាបានជាមុជទឹកងាវខោអញ្ចឹងបងឯងជាទឹកដាក់អូនពុតធោអើយបងអត់ឃើញអលីងអូនឯងមកវាកាយអីបានជាបងជាទឹកត្រូវអញ្ចឹងអើយដាយអំស្រីឲ្យខ្ញុំមកពាក់បងឯងឲ្យបងរៀបចំឡាននឹងអីវ៉ាន់អំស្រីនឹងនាងអ្នកខ្នាទៅកពើហើយខ្ញុំនឹងបងឯងក៏ទៅដែរអូយចឹងពេលនេះអាម៉ាប់អូនយើងបានទៅក្រេបចាន់ទឹកមុំនៃខ្យល់អាកាសវេហាសមុទ្រក្រុងកែបហើយអូនសំឡាញ់អើយកែបហើយជាតាល្អងក្មួយមិនស្រួលខ្លួនណែបានជាមុខស្ងួតម្ល៉េះចាខ្ញុំអត់កើតអីទេល្អងអ៊ំស្រីឯងនឹងលក្ខណាមិននៅឯជីវ័នគេទៅជប់លៀងផ្ទះមិត្តភ័ក្ដិរបស់គេក្មួយកុំទៅណាណានៅមើលផ្ទះឬទេអ៊ំទៅបន់កឋិនផ្ទះលោកសរួនស្អែកល្ងាចទើបត្រឡប់មកវិញចាល្អងគិតពីស្អីទៅកូនស្រីហ៎កូនផងរបស់ប៉ានោះអីគាត់មិនជាអ្នកគាត់ប្តីល្អមែនប៉ាជាគ្រូល្អប៉ាទៅជួយអង្វរគាត់ឲ្យមកជួយពង្រៀនកូនយប់យប់ផងទៅបើប៉ានិយាយគាត់ប្រកបជាប្រងកំប៉ះតែខ្ញុំណាលោកជាអ្នកអប់រំគេធ្វើឲ្យត្រឹមត្រូវទៅខ្ញុំចាត់ថារូបនាងអស់ចាយចា៎ដៃខ្ញុំប៉ះសាញ់នឹងប៉ុណ្្នឹងខ្ញុំទៅវិញលៀងសាប៊ូ10ធុងក៏មិនក្រាន់ផងសម្ដីខ្ញុំដែលនិយាយជាមួយជាតាជាសម្ដីគ្រូនឹងសេះមិនមែនប្រោះតាមចាយចង់ជាតាតាមផ្លូវណាកុំច្រឡំអីសោះចំណាប់ណាស់ណងលោកថ្លៃថ្នូរតើមិនរួចទេដឹងI'm sorry.
ាថាស្រាជាមិត្តល្អពេលមានទុកព្រួយតើប៉ិតឬមិនប៉ិនThank you.
លោកអាញ់លោកអាញ់ទេខ្ញុំគេងជាមួយអូនលក្ខិណាទេលោកអាញ់ថប់ទៀតណាលោកអាញ់ថប់ទៀតណាឈប់ថយចាញ់ទៅចាញ់ទៅមិនសមបែបនេះទេខ្ញុំពិតជាគ្មានបំណងជីតាមកពីខ្ញុំត្រវឹងខ្ញុំសុំទោសខ្ញុំសុំទោសគ្រប់បែបយ៉ាងទាំងអស់សុំទោសទោះលោកសុំទោសរាប់ពាន់ម៉ែត្រដងក៏គ្មានប្រយោជន៍អ្វីដែរខ្ញុំមិននៅទំនេរទេតាជីតាចង់ឲ្យខ្ញុំទទួលកំហុសបែបណាខ្ញុំមិនចង់តាំងខ្លួនជាព្រានហើយក៏មិនចង់ក្បត់ចិត្តប្រពន្ធខ្ញុំដែរសំឡងចាញ់ចាញ់ទៅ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 នៅខាងយំសែម៉ាញពេលពេញមួយរាត្រីទៅក្រុមហ៊ុនអស់ហើយម៉ាក់អូ
នឹកអូនណាអូនឹកណាគួយមកអូនរយៈពេលគ្មានអូននេះចិនបងថាជាសល់ឱកាសច្រើនណាស់មែនទេបងអូសល់ឱកាសអូនចង់និយាយពីតំណែអត់មករៀនកូនសិស្សឬមួយតំណែពេលវាកងបងប៉ាន់ធ្វើពេលណាខ្មាំងនឹងមកឯងអេបងធ្វើមកអីដូចចាញ់កូនចាញ់បងដូចជាជីកបានយ៉ាងម៉េចទេម៉ែអាយ៉ាខ្ញុំដឹងច្បាស់ណាថាក្នុងកាយភ្នែកជីតាគ្មានរូបជីវ័នទេតែខ្ញុំសុំសួរជីតាជាលើកចុងក្រោយទៅចុះតែចង់ឲ្យខ្ញុំលុបលាងកំហុសដោយវិធីណាបានហើយលោកគ្មានសមត្ថភាពនឹងទទួលខុសត្រូវចំពោះអំពើដែលលោកបានធ្វើទេអាយខ្ញុំក៏មិនចង់រំលឹកតទៅទៀតដែរចាញ់ទៅប្រយ័ត្នប្រពន្ធលោកមកទាន ស្លាប់ហើយអ្នកនាងມັນស្គៀថ្មិញទេអីអត់ទេឆ្ងាញ់ណាស់អាម៉ងម៉ាប់ស្អាយតែផ្ញើខ្ញុំ2 3ទៀតមកណាចាស់អ្នកនាងអាយ៉ាអត់ហាយីអាយ៉ាងម៉េចនឹងក្មួយចាអត់ទេអឺខ្ញុំបិលមុខណាស់អ៊ំយីមិនកើតទេជាតាកុំទៅធ្វើការអីចាំអ៊ំទៅហៅពេទ្យបច្ចៈថ្នាំឲ្យណានាងចាញ់កូនតែជារឿងធម្មតារបស់ស្ត្រីនាងទំនន់
ចិត្ត3ខែហើយខ្ញុំសំលៀសិនណាខ្ញុំស្រឡាញ់នាងទុកដូចកូនតែនាងធ្វើបែបនេះថោកទាបដល់តកូលខ្ញុំគ្មានចេះរក្សាមារយាទជាស្រីមានកូនអត់ប្តីបែបនេះស្រីភ្នែក4គឺវាចង្អែខ្លាំងណាស់ទ្រព្យសម្បត្តិនិងប្រាក់ចំណាយប៉ារបស់ឯងអ៊ំប្រគល់ឲ្យឯងយកទៅចុះតែអ៊ំសូមផ្ដាំថាខុសឆ្គងនឹងអ្នកណាត្រូវតែហ៊ានទាមទារឲ្យគេរៀបការមានប្រសាសន៍ថាម៉េច?ជីតាស្រីកំមបែរជាមានទម្ងន់អត់ប្តីម៉ាក់ខំទុកដោយកូនបែរជាគំនិតអំបែបនេះម៉ាក់សម្រេចចិត្តឈប់ឲ្យនៅទៀតហើយនាងមានប្រាប់ម៉ាក់ថាអ្នកណាជាអូគ្មានប្រាប់ស្អីទាំងអស់គិតតែពីយំមើលតែរឹកពីដូចជាមិនអីទេមិនសមដល់ថ្នាក់នេះសោះឲ្យកូនសុំទោសមិនមែនជាកំហុសរបស់ជាតាទេគឺខ្ញុំឯងបាទយប់នោះខ្ញុំស្រវឹងស្រាច្រឡំជាតាថាជាលក្ខិណាការពិតខ្ញុំគ្មានបំណងបែបនេះទេបាទជាតាមានកូនកូននោះគឺជាកូនរបស់ខ្ញុំចៅរបស់ម៉ាក់ជាតាម៉ាក់ចេះស្ដីកូនខុសហើយខ្ញុំមិនប្រាថ្នាទទួលបេះដូងកាក់សំណងរបស់មនុស្សប្រុសគ្មានចិត្តឡើយសូមឲ្យអ្វីអ្វីបញ្ចប់តាមខ្សែទឹកហូរតាមមិនប្រទល់អប់ចុះខ្ញុំសូមគោរពលីអង្គទាំងពីរដោយចិត្តសោកស្ដាយបំផុតនេះជាព្រៃវាសនារបស់មនុស្ស
ទឹកចិត្តករណារបស់លោកអ៊ំទាំងពីរចិត្តតាចង់ចាំជិននេះទោះទៅដល់ទីឋានណាក៏ដោយបើមានឱកាសក្មួយនឹងតបស្នងវិញមិនខានដួងចិត្តតាចិត្តឆាប់ទៅតាមនាងភ្លាមទៅកូនខ្ញុំមិននឹងនិយាយប្រាប់អូនលក្ខណៈថាយ៉ាងម៉េចទេខ្ញុំមិនធ្លាប់នឹកគិតដល់តទេសោះថ្ងៃនេះខ្ញុំសែនមកមករូដើរក្រអាចចិត្តណាចង់តែដាដាអើយហួងមិនចង់ជួបព្រះទេរស់អីក៏ពុំចង់បាត់សួរស្ថានរកមិនឃើញសោះខំដាររកសំទាំងអមិនឃើញសោះដឹងទៅណាខ្ញុំខំស្រែកហៅស្រែកហៅឲ្យគេជួយរកខ្ញុំផងក្នុងចិត្តមួមងលំបាកពីក្រៃមិនដឹងស្រីបាត់ទៅណាតែមិនគួរប្រពន្ធខ្ញុំទៅណាបាត់ចាក់ហោខ្ញុំឡើយខ្ញុំដារកសពផងតែនៅឡើយមិនឃើញជាតាមកក៏ខ្ញុំមកនៅទីនេះទីនេះជាបន្ទីពេទ្យណាជាតាមានរឿងអីបានជាដល់ថ្នាក់លេបថ្នាំសម្រាប់ខ្លួនជាតាគឺពួកឯងជាអ្នកនាំខ្ញុំមកបន្ទីពេទ្យណាត្រូវហើយអូអ្នកគ្រូពេទ្យខ្ញុំអាចយកនាងទៅផ្ទះបានទេនាងអស់អីហើយយកនាងទៅសម្រាប់ផ្ទះក៏បានសំណុករងចាំមួយផ្លែជាតាឯងនិយាយប្រាប់ខ្ញុំមកមើលហេតុអីបានជាឯងធ្វើអញ្ចឹងសំបីតែខ្ញុំចង់ស្លាប់ក៏ស្លាប់មិនបានដែរខ្ញុំមិនបានជាមនុស្សខ្ញុំភាពអស់សង្ឃឹមទេតែខ្ញុំមិនចេះទ្រាំនឹងក្តីអមាមិនគួរតែជាអញ្ចឹងសោះគ្នានឹងអញណាជាតាគ្នាផ្លេចប្រាំអឯងដល់គ្នារៀបការមិនបានជើងជាតាចូលរួមប្រពេននោះជាតាឯងកំពុងតែមានវិបត្តិលោកពូខោចថ្មីថ្មីគ្នាមិនហ៊ានទៅរំខានឯងណាមិនអីទេលោកគ្រូជាមនុស្សម៉ត់ចត់ហើយថ្លៃធ្នូទើបប្របាក់បែងចែកគាត់ស្រឡាញ់កូនបំផុត
បើមានឈាមគាត់នៅទីនេះច្បាស់ជាគាត់ចាញ់ជាតាឯងគ្រប់បែបយ៉ាងកុំប្រញាប់ធ្វើចិត្តឲ្យក្តៅពេកសម្លាប់ខ្លួនបែបនេះងងខ្លៅណាពេលនេះខ្ញុំឈប់ចង់ស្លាប់ហើយខ្ញុំចង់ឃើញគេជួយចិត្តដូចខ្ញុំនៅពេលនេះអញ្ចឹងនេះអូនលេងនេះជាផ្លែងម្លេះថ្ងៃនេះប្រាំបងផងបានទេបងថាទៅមើលនេះគេហៅថាស្អីមិនក៏អូនសួរបងអញ្ចឹងកូនកំងកាយសួរនេះសម្រាប់ក្មេងៗលេងតាអូនមិនមែនតែក្មេងទៀតទេណាបងគ្មានយល់អីទេធ្វើម៉េចនឹងយល់បាអូនមិនប្រាប់បងប្រពន្ធសំឡាញ់ប្រាប់បងមកអូនចាអូនតំនឹង4ខែហើយតាំងពីមិនតែកបតែអូនលាក់នឹងបងអញ្ចឹងបងចិត្តខ្លាចជាឪពុកគេហើយកុំអត់លើពេកបងខ្មាស់ប៉ាម៉ាក់ខ្មាស់អីអូនប៉ាម៉ាក់កំពុងតែចង់បានចៅផងអូបងដាក់អូនចាប់តែលែងអូនថាដាក់អូនចាប់តែកុំធ្វើអញ្ចឹងលែងអូនថាដាក់អូនចាប់តែកុំធ្វើអញ្ចឹងអូនខ្មាស់បងបងមិនព្រមដាក់អូនចុះទេតោះតែអូនព្រមទៅជួបប៉ាម៉ាក់ជាមួយនឹងបងសិនណាទៅបងព្រមដាក់ចុះទៅវិញអត់ប្រមាថដាក់អូនចុះតែតោះអញ្ចឹងបងទៅជួបប៉ាម៉ាក់ម្នាក់ឯងចុះអូនខ្មាស់គាត់អូនឯងក៏ហក់បងទៀតណាខ្មាស់អីប៉ាម៉ាក់របស់យើងតាតោះទៅទាំងអស់គ្នាទេទេម៉ាទេជួយខ្ញុំមកយកទល់ភ្លឺខ្ញុំអរគុណនឹងពួកឯងណាលោកគ្រូបណ្ដោះបណ្ដាសិស្សប្រៀបដូចជាឪពុកម្ដាយកែជួយធរៈលោកគ្រូបន្តិចបន្តួចជាការធម្មតាប៉ុណ្ណោះលោកគ្រូសុំទោសចាស់ដែលខ្ញុំមិនគួរហ៊ានជ្រៀតជ្រែក
្នុងរឿងរបស់លោកគ្រូសប្ដថ្ងៃជីតាស្នាក់នៅជាមួយពួកខ្ញុំជីតាស្នាក់នៅជាមួយពួកឯងអញ្ចឹងគួយកក់ក្ដៅណាស់តាជីតាមិនលាក់រឿងរ៉ាវអ្វីជាមួយពួកខ្ញុំទេតែបញ្ហាមួយដែលពួកខ្ញុំមិនពេញចិត្តគឺជីតារឹងរូសពេកមិនព្រមទទួលស្គាល់ពីផ្លូវដែលខ្លួនត្រូវដើរបែរជាកែខ្លួនទៅតាក់ទងជាមួយលោកប្រាថ្នាទៅវិញបោះពួកឯងដឹងហើយខ្ញុំក៏មិនបាច់លាក់ទៀតដែរខ្ញុំតូចចិត្តនឹងខ្លួនឯងបំផុតដែលមួយប្រព្រឹត្តភ្នែកនៃភាពស្រវឹងធ្វើឲ្យខ្ញុំមានកំហុសអស់មួយជីវិតខ្ញុំស្រឡាញ់ឈាមរបស់ខ្ញុំណាស់តែខ្ញុំដឹងថាជីតាក៏ស្អប់ខ្ញុំណាស់ដែរបើនាងពេញចិត្តនឹងប្រាថ្នាខ្ញុំក៏គ្មានសិទ្ធិខាត់ខាំងនាងដែរហេតុអីក៏លោកគ្រូមិនទៅជួបជីតាឲ្យដឹងច្បាស់សិនពេលជីតាចេញពីផ្ទះលោកគ្រូភ្លាមនាងលេបថ្នាំសម្លាប់ខ្លួនកុំតែបាសគ្រូពេទ្យជួយតន់ជីតាសម្លាប់ខ្លួនណាយខ្ញុំនឹងទៅជួបនាងបងមិននឹកស្មានថាមានថ្ងៃនេះសម្រាប់យើងទាំងពីរបងបានជួបអូនភ្លាមបងជឿថាជានិស្ស័យពិតប្រាកដសូមឲ្យពេលវេលានេះថាត់ថើជានិស្ស័យសម្រាប់ជាងកាក្នុងសួននេះរីកហើយអាចរួយបានតែផ្កាស្នែដុះក្នុងសួនជាអមតៈរីកហើយមិនរួយឡើយភ្លេងកាបងប្រគល់ជូនអូនដោយចិត្តបរិសុទ្ធណាជាតាប្រាថ្នាតែម្យ៉ាងគឺពាក្យសម្ដីដូចចិត្តអាចការប្រព្រឹត្តដោយពាក្យសន្យាបងទុកឲ្យពេលវេលាបង្កើតការជឿចិត្តដល់រូបអូនប្រសើរជាងពាក្យសម្ដីណាអូនអរិណាមនេះដើម្បីនិយាយពីរឿងជាតាមិនបាច់និយាយទេលោកគ្រូខ្ញុំមិនមែនចង់ប្រាប់ពីរឿងជាតាទេគឺចង់និយាយពីកូនរបស់លោកគ្រូតាទោះលោកគ្រូគ្មានចិត្តស្រឡាញ់ជាតាក៏ដោយក៏គួរអាណិតឈាមដែរជាតាគេប្រងទៅជួបពេទ្យឆ្មបសម្រាប់រឿងនេះណាມັນបានដាច់ខាតបើជាតាហ៊ានធ្វើបែបនេះចំពោះកូនខ្ញុំມັນបានទេសុំអ្នកគ្រូប៉ាជួយខ្ញុំម្ដងទៅវាជាការអាម៉ាស់បំផុតខ្ញុំមិនអាចទុកឈាមនេះបានទេខ្ញុំពិតជាមិនអាចជួយបានឡើយព្រោះវាជាការសម្លាប់ជីវិតមួយ
មិនបានទេអ្នកគ្រូប៉ែតខ្ញុំជាប្តីរបស់នាងខ្ញុំមិនអនុញ្ញាតឲ្យនាងធ្វើដូច្នេះបានឡើយខ្ញុំលាសិនហើយអ្នកគ្រូប៉ែតជប់សិនជាតាអ្នកគ្រូប៉ែតខ្ញុំបានជំរាបលាសិនហើយចាជាតាស្ដាប់ខ្ញុំសិននាងមិនត្រូវធ្វើបាបកូនខ្ញុំទេណាខ្ញុំបាក់ខុសទេទេដឹងលោកជីវ័នបានមិនយកកូននេះចាញ់ខ្ញុំធ្វើមិននឹងរៀបការបានជីតាតានាងចង់ឲ្យមានប្រុសប្រមាណអ្នកស្គាល់តម្លៃរបស់នាងហើយអ្វីៗទាំងអស់នាងចាត់ទុកថាជាការយល់សប្តិឬជាការបោកប្រាស់អូតើតែគ្មានអ្នកបោកលក្ខណាតើបលោកចេះមកសួរខ្ញុំបែបនេះមែនទេបានខ្ញុំឆ្លើយប្រាប់លោកអ្វីអ្វីទាំងអស់រវាងលោកហើយនឹងខ្ញុំខ្ញុំចាត់ទុកជាការយល់សប្តិអាក្រក់ទោះការប្រើត្រូវចោះចាញ់កម្ដៅព្រះអាទិត្យក៏ព្រះអាទិត្យនោះពុំមែនជារូបលោកដែរតែបិក្រមប្រុសព្រានកំព្រើលមិនមើលប្រាណប្រែចិត្តសាមានតាមចិត្តចង់ម៉ាប់នេះមិនមែនការរំចង់ការរឹងពេកពុនគឺការតកម៉ែស្រីមុខក្រាស់សែនមាននេះតំមកចង់ឈ្នះសັດចចោកុំឃើញតូចទៀបស្គមសោះយោទោះផ្កាតកកកំចាញ់កំដៅថ្ងៃម៉ែប្រកាន់កុំមើលងាយខ្ញុំពេកណាម៉េចឃើញខ្ញុំក្បាលមួយមនុស្សច្រកអង្គេចង់មើលងាយហ៎ក៏ដឹងអីពីត្រឡប់ទោះដួលដេកដី3 4ត្រឡប់តាំងចិត្តទល់ទប់មិនឲ្យចាញ់យកឈ្នះឲ្យបានស្រីមុខខ្លាញ់ទោះបីទៅចាញ់ក៏តស៊ូដែរណាត់អ្ហ៎បិទខំបិទនិយាយច្រើននេះបើគាត់បានណាចុះទៅទីចាប់យកប្អូនអូនៅកណ្ដាលមិនបាច់ខ្លាចទេអឺអឺចង់ញ៉ាំខ្លាហ៎ហេតណែបាច់ស្វាណែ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 អាអាអឺអឺអឺអេបាច់កែចោអញ្ចាអូអូអូអើយស្រីអាចទៅណាអើយតិចតិចបាច់ខ្លាខាន់អើយបាច់ខ្លាខាន់ណាអើអូបាច់អើយអឺងន់ល្មម
អីទៀតយំមើលអាយអញអើយអីអាយមិនណាអូលេសហើយអាប់អាអីអូយលាប់ទៀតអាយអើយអាយអីណាមកនៃទៅណាអីអីអូយអូយអញខ្លួនជាងមុនអីអើយអើទៅណាមកនៃលេខកើតបងជើងថាទេអញណាអីអើយអូយនាងរបស់អាបាបអូនអើយបងសូមចុះចាញ់ហើយអូនអើយអើយនេះគឺជាមេរៀនទី1បើថ្ងៃក្រោយចិត្តសាវ៉ាទៀតត្រូវតែបដៅមេរៀនទី2ស្ដាប់បានទេអូអត់ទេអាម៉ាប់អូនអើយបងសុំអោបជើងខ្លួនឯងហើយទុកជាសាកសីនៃការចុះចាញ់បងសុខចិត្តចាញ់អូនហើយហ៎ញ៉ាយទៅណាវាលបាយហ៎កំលេះសើចអាចរត់ឲ្យមិនទៅទេខ្លាចហើយអាសួស្តីលោកជីវ័នចេញគេលោកអង្គុយទៅអូនខ្ញុំយកសបត្តិការមកជូនលោកអ៊ំទាំងពីរតែគាត់មិននៅខ្ញុំសំផ្ញើទុកជូននឹងលោកផងគឺសបត្តិការខ្ញុំនឹងអូនចិត្តាហើយនេះសបត្តិសម្រាប់លោកខ្ញុំសង្ឃឹមថាលោកមិនបដិសេធទៅចូលរួមក្នុងពិធីមង្គលការរវាងខ្ញុំនឹងអូនចិត្តាទេខ្ញុំលាសិនហើយណាចុះឈប់សិនលោកប្រាថ្នាខ្ញុំសូមជួបលោកបន្តិចអូនទៅចាំបងនៅឡានមុនចុះណាសូមយូរពេកណាបងជាប្រញាប់ទៅចៃសបត់ការទៀតណាអញ្ចឹងអង្គុយសិនតាខ្ញុំចង់បញ្ជាក់ប្រាប់លោកឲ្យបានដឹងផ្កាក្រពុំនិងផ្ការួយវាខុសគ្នាឆ្ងាយណាខ្ញុំខ្លាចតែលោកខកចិត្តការប៉ិនខ្ញុំនឹងជាតាបានជ្រុលជ្រួលរហូតដល់មានកូនជាមួយគ្នាទៀតផងខ្ញុំមិនចង់ឲ្យកូនរបស់ខ្ញុំហៅអ្នកដទៃថាប៉ាទេ
ហើយក៏មិនពេញចិត្តនឹងឲ្យជាតាចាំទុករឿងទាំងនោះជាឆាលខោនបដូរផ្លាស់តួស្រេចតែនឹងចិត្តដែរខ្ញុំដឹងដឹងមុនលោកប្រាប់ខ្ញុំតទៀតខ្ញុំកោតលោកនិយាយភ្លេចគិតលោកបង្កើតកូនអាងផន់ច្រឡំបេះដូងលោកវិលវល់ដូចជាកំសួលផ្សែងចិត្តាឈឺចាប់ក៏តែលែងចង់រស់ពេលនេះខ្ញុំជាអ្នកស្រោចស្រង់នាងខ្ញុំពេញចិត្តទើបរើសសត្វផ្ការួយមកផ្គុំសាជាថ្មីស្រោចទឹកថែទាំឡើងវិញនេះណាថាខ្ញុំមិនទទួលខុសត្រូវចំពោះនាងខ្ញុំតាមបយលជាតាជាច្រើនសាតាមការពិតលោកគួរតែយល់បើគ្មានរូបលោកមកជាតិជ្រែកវិញនោះជាតាមរឹងរូសដល់ម្លឹងទេទោះលោកយល់យ៉ាងណាក៏ខ្ញុំនៅតែរៀបការជាមួយនឹងអូនជាតាដែរហើយចំណែកកូនរបស់លោកក៏ខ្ញុំមិនឲ្យវាស្គាល់អ្នកណាថាជាឪពុករបស់វាក្រៅពីរូបខ្ញុំដែរចុះបើខ្ញុំមិនអនុញ្ញាតឲ្យលោករៀបការខ្ញុំយល់ថាលោកគ្មានសិទ្ធិដល់ម្លឹងទេស្ងប់ចិត្តបន្តិចទៅលោកជីវ័នខ្ញុំដឹងថាលោកជាមនុស្សធ្លាប់មើងម៉ាត់ហើយនឹងនន់ណាកុំភ្លេចថាជាតាជាគូតដឹងរបស់ខ្ញុំឯឪពុករបស់លោកគឺមានទំនាក់ទំនងនៅក្រោមក្រុមហ៊ុនរបស់ខ្ញុំដែរគ្រប់យ៉ាងគឺខ្ញុំមិនចាញ់លោកតាល់តែសោះអូលោកគ្រូជីតានៅទេរីណាវីតាបាទលោកគ្រូជីតានៅឯចំការរបស់ខ្ញុំឯណោះអនុញ្ញាតឲ្យអូនរៀបការដាច់ខាតជីតាជីវ័នស្រឡាញ់អូនស្រឡាញ់អូនណាមានតែអូនទេដូចស្អប់បងបេះដូងរងក្តីអាម៉ាស់លះអូនរាប់រយពាន់ដងពេលដែលបងរៀបការឲ្យចេញពីផ្ទះអូនដំបងនោះទោះជាគេកាប់ចិញ្ច្រាំខ្លួនបងរាប់រយចម្រៀកក៏ឈឺចាំមិនស្មានស្ដាយណាស់ដែលពាក្យសម្ដីស្នេហារបស់លោកពេលនេះប្រើខុសពេលវេលាពេលបងកាន់ទុកអូនមានមើលឃើញទេជាតាបងចេះស្គាល់ដបស្រាដែលមួយជីវិតនេះបងស្អប់អ្នកផឹកស្រាបំផុតបងស្វែងរកអូនគ្រប់ទិសទីឯប៉ាម៉ាក់គាត់ក៏តាមស៊ើបរកអូនដែរលោកនិយាយចប់ហើយនៅមិនទាន់ចប់ទេបងខ្នាញ់នឹងអូនតែបងក៏ស្រឡាញ់អូនបំផុតដែររីត្រីចៃដងបងអរគុណដល់ព្រះដែលប្រទានផ្កាព្រិលដល់រឹងរូសមួយតងនេះឲ្យបងសំដូចក្តីប្រាថ្នា
តែពេលនោះបងស្ដាយព្រោះអូនអត់ស្រឡាញ់បងទេបងអាត្មានិយមពេកហើយខ្ញុំនៅតែថ្ងៃរៀបការទោះលោកយាយបែបណាក៏ហួសពេលដែរជីតាប្រាំបងមកតែបងធ្វើម៉េចទើបអូនព្រមជឿថានារីដំបងដែលនៅក្នុងបេះដូងបងគឺអូនលោកមានដឹងថាខ្ញុំមិនគួរទៅដឹងទេជីតាបើកូនមិនទាន់អស់ខឹងនឹងជីវ័នក៏គួរទៅយល់ដល់ប៉ានឹងម៉ាក់ដែលចាស់ហើយគ្រួសារយើងទាំងពីរកាលប៉ាឯងនៅរស់រាប់អានគ្នាខ្លាំងណាស់ចៅរបស់ម៉ាក់ណាកូនឯងទៅរៀបការបែបនេះមិនកើតទេកូនស្រីខុសឬត្រូវអាក្រក់ឬល្អសម្រាប់ស្ត្រីមានតែម្ដងគត់កូនវ៉នអង្វរប៉ុណ្ណឹងហើយកូននៅតែមិនដອດអោនឲ្យទៀតដែរជាតាអនាគតត្រូវគិតឲ្យបានវែងឆ្ងាយបន្តិចកុំធ្វើតាមចិត្តខឹងមិនល្អទេកូនឥឡូវទៅផ្ទះសិនចាំនិយាយគ្នាឲ្យបានច្បាស់លាស់ណាកូនណាមកមិនបានដាច់ខាតជាតាមិនមែនជាសមាជិកនៅក្នុងគ្រួសារនេះទៀតទេលោកគ្មានសិទ្ធិគ្រប់គ្រងនាងទៀតឡើយព្រោះនាងជាគូតដឹងរបស់ខ្ញុំខ្ញុំយល់ហើយថាលោកចង់និយាយអីជាមួយនឹងខ្ញុំតែលោកត្រូវតែបន្ទោសកូនប្រុសរបស់លោកវិញទើបត្រូវលោកក៏ដឹងដែរថាជាតាមិនមែននៅកមុំទេថែមទាំងមានផ្ទៃពោះទៀតផងមិនត្រឹមតែប៉ុណ្ណោះនាងថែមទាំងខ្ទាតចេញពីផ្ទះរបស់លោកទាំងវេទនាកុំតែបានមិត្តភក្តិនាងជួយតន់កុំអីនាងលេបថ្នាំស្លាប់បាត់ទៅហើយដូច្នេះនាងមិនមែនជាចេតារបស់លោកទៀតទេតែពេលនេះខ្ញុំលោកជីវ័នលោកមិនសមមកជួបមុខនាងទៀតទេលោកគួរតែខ្មាស់ខ្លួនឯងផងព្រោះលោកឯងហ៊ានធ្វើខុសតែលោកមិនហ៊ានទទួលខុសត្រូវនៅអំពើដែលលោកធ្វើខុសទេលោកគួរតែយល់ដល់ចិត្តកូនប្រុសរបស់ខ្ញុំផងហើយម្យ៉ាងខ្ញុំស្រឡាញ់ចៅខ្ញុំណាស់បើអញ្ចឹងបានសេចក្តីថាគឺមកពីរូបខ្ញុំទើបនាងមិនព្រមស្រឡាញ់កូនប្រុសរបស់លោកអេប្រាថ្នាខ្ញុំនេះមិនស្រវាចាប់
វត្ថុដែលមានម្ចាស់ទេសូមលោកទាំងអស់សួរចិត្តនាងមើលទៅចុះណាជាតាជួយនាងផងជាតាកូនយ៉ាងម៉េចហ្នឹងរីណាហេតុអីបានជាជាតាអញ្ចឹងចាលោកគ្រូជាតាចុកពោះភ្លាមភ្លាមស្រាប់តែនិយាយលេងរួចតែម្ដងណាលោកគ្រូជាតាធ្លាប់ចុកពោះនៅផ្ទះខ្ញុំម្ដងរួចទៅហើយលោកគ្រូនាងគឺមកពីព្រឹត្តិកម្មឆ្នាំដែលនាងលេបសម្លាប់ខ្លួនលោកប៉ាម៉ាក់គិតយ៉ាងម៉េចដែរលោកជីវ័នពេលនេះលោកត្រូវទទួលខុសត្រូវលើជីវិតរបស់នាងតែលោកត្រូវស្ដាប់ឲ្យច្បាស់បើនាងស្លាប់គឺលោកជាឃាតករហើយបើនាងនៅរស់គឺនាងនៅតែជាគូត្រដឹងរបស់ខ្ញុំដដែលជាប្រតិកម្មបណ្ដាលមកពីនាងលៀបឆ្នាំសម្លាប់ខ្លួនកាលពីលើកមុនប៉ះពាល់ដល់សុខភាពកូនក្នុងពោះហើយខ្សោយជាលំដាប់ឥឡូវនេះកូនស្លាប់ហើយលោកសូមលោកចុះហត្ថលេខាដើម្បីធ្វើការវះកាត់ខ្ញុំគ្មានកំហុសតតទេសោះហេតុអីបានជាខ្ញុំខ្លាចជាឃាតករសម្លាប់មនុស្សដល់ទៅ4នាក់ប្រពន្ធខ្ញុំកូនខ្ញុំនាងមិនត្រូវស្លាប់ទេនាងមិនអាចស្លាប់បានទេជាតាលោកគ្រូអភ័យទោសឲ្យពួកយើងផងជីវ័ននេះពិតជាឆាកល្ខោនជីវិតដោយប្អូនថាមែនផ្កាព្រិលមួយទងនេះមានសត្វលាក់លៀមដៃល្បិចកលដើម្បីទៀមទាជំងឺចិត្តណែដែលប្អូនធ្វើឲ្យគេហូរទឹកភ្នែកអស់ជាច្រើននោះអីកាប៉ិនបងប៉ាប៉ាកូនប៉ាជំរាបសួរពូមីងទៅជំរាបសួរពូជំរាបសួរមីងមកជីតាអូនឯងចង់ឃើញបងស្គួតមែនទេចៅយីចៅយើងយេណាមែនគឺយាយឲ្យចៅមើលណាចាប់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 ខំខាងអីឥឡូវខាងបងមួយវិញមក
អ